group chụp xua bong bồn từng ở kia đài chỉ nè tam đàn video rồi bọc nhau bát đài tay tay bằng hai chun từ đó bong bồn trong cả đầm đo thải tom đầm nằm tổ rền bà lấy đấy nhom nơi không trồng cà rền ta căng 11 bà ở đây để nhom trong bằng hai rồi có đôi chia sẻ sòng khănในក្នុង video នេះគឺពាក់ព័ន្ធទៅនឹងចងផ្លែបាទបងប្អូននឹងយល់ថាមានឃើញខ្សែនៅពីមុខនេះហើយគឺមានន័យថាខ្ញុំចង់បង្ហាញបងប្អូនពាក់ព័ន្ធទៅនឹងវិធីសាស្ត្រក្នុងការចងផ្លែទុរេនបាទអញ្ចឹងការចងផ្លែទុរេនសួរថាដើម្បីអ្វីជាទូទៅការប្រតិបត្តិអីមួយទៅលើដំណាំទុរេនតែងតែតោងទៅយកផលប្រយោជន៍បាទជាក់ស្ដែងការចងផ្លែទុរេននេះគឺមានផលប្រយោជន៍ច្រើនបាទក្នុងនោះខ្ញុំលើកយកតាក់ទងទៅនឹងការជ្រុះផ្លែអញ្ចឹងការជ្រុះផ្លែក៏មានច្រើនដំណាក់កាលដែរបានយើងចងធម្មតាទុរេនយើងចាប់ផ្ដើមធំហើយជាទូទៅចាប់ផ្ដើម1 2 គីឡូអីយើងចាប់ផ្ដើមចងហើយតែបើនៅតូចជាងនឹងទៀតពេលណាយើងចងទៅវាពិបាកវាតឹងខ្សែខ្លាំងវាធ្វើឲ្យកោងស្ដងកោងតោងបាទតែយើងគិតថាទុរេនហ្នឹងចង់អស់ធំហើយយើងចងខ្សែនឹងគឺជាការត្រឹមត្រូវបំផុតអញ្ចឹងអត្ថប្រយោជន៍នៃការចងខ្សែទី1គឺកុំឲ្យជ្រុះផ្លែអញ្ចឹងជ្រុះផ្លែនៅពេលណាទី1ពាក់ព័ន្ធទៅនឹងខ្យល់បោកខ្លាំងបាទខ្យល់ខ្លាំងក៏ធ្វើឲ្យជ្រុះផ្លែពេលដែលយើងអត់ចងខ្សែស្រាក់វាឲ្យជាប់បាទទី2ទៀតពេលដែលទុរេននោះទុំអញ្ចឹងវាជ្រុះវាអាចជ្រុះពីលើធ្លាក់មកបុកឲ្យខាងក្រោមធ្វើឲ្យខាងក្រោមដែលមិនទាន់ចាស់ហ្នឹងអាចខូចខាតបាទអញ្ចឹងវិធីសាស្ត្រក្នុងការចងគឺមានច្រើនប្រភេទណាស់អ្វីដែលខ្ញុំចង់លើកបង្ហាញមកនេះគឺចងទម្រង់មិនមែនស្រាក់ទេគឺគ្រាន់តែចងទម្រង់ទប់បាទអញ្ចឹងខ្ញុំអនុវត្តឲ្យមើលបាទហើយខ្សែយើងជ្រើសរើសអញ្ចឹងមកខ្សែល្មមក៏បានដែរព្រោះអីរួចទៅយើងគង់តែកាត់វាចេញទេពេលដែលកាត់ផ្លែយើងកាត់ខ្សែនឹងចេញដូចគ្នាទេអញ្ចឹងយើងកុំទៅរកខ្សែណាថ្លៃពេកអីធម្មតាបានហើយអញ្ចឹងឧទាហរណ៍ថាផ្លែនឹងមួយយើងចងអញ្ចឹងតែវាមានកន្លែងខ្លះវាមានផ្លែច្រើនវិធីចងគឺចងផ្សេងទៀតពេលណាដែលមានផ្លែច្រើនតែបើផ្លែមួយយើងចងតែរបៀបហ្នឹងក៏បានដែរបាទអញ្ចេះបាទអញ្ចឹងមកហើយយើងប៉ាន់មើលថាតើទុរេនហ្នឹងវាអស់ធំនៅបើសិនជាវាអស់ធំហើយយើងចងរៀងតឹងបន្តិចក៏អត់អីដែរតែខ្លាចទុរេនហ្នឹងវាអត់ទាន់អស់ធំបាទហើយចងព្យាយាមយើងធ្វើម៉េចឲ្យកុំឲ្យឆ្វាក់មុខបាទណាកុំឲ្យឆ្វាក់មុខយើងស្រួលស្រ័យទៅវិញតែដូចខ្ញុំបង្ហាញអញ្ចឹងបើសិនជាថាវាអត់ទាន់ធំទេយើងចងវាកុំឲ្យតឹងពេកកុំឲ្យវាកោងស្ដងខ្លាំងតែបើវាយល់ថាធំហើយយើងចងឲ្យវារៀងតឹងបន្តិចចុះបាទយើងសួរថាមូលហេតុអីបានយើងចងអញ្ចឹងយើងអត់ចងចេះមកទៀតណាមានច្រើនជួនកាលបងប្អូនខ្លះអត់ចងអញ្ចឹងទេណាខ្ញុំបង្ហាញទៅមកដូចទេគាត់បែរទៅជាចងចេះវិញបាទណាស្រាក់ដូចគ្នាមែនតែពេលដែលខ្យល់មកដល់ដូចខ្ញុំបានជម្រាបមិញថាយើងចងដើម្បីការពារខ្យល់ហើយដល់ពេលចងអញ្ចឹងខ្យល់មកវាទៅចេះកើតណាឃើញទេឃើញវាទៅអញ្ចឹងកើតអត់ទេអញ្ចឹងវាងាយដាច់ណាខ្យល់ដែលបុកមកបែបទៅអញ្ចេះកាច់ជាមួយចេះគឺវាងាយដាច់តែបើសិនជាយើងចងបដៅជាមួយមេឃអញ្ចេះទៅអញ្ចេះបាទខ្យល់ពីខាងនេះមកអត់ដាច់ទេវាជាប់ហ្មងបាទតែបើទៅអញ្ចេះវានៅលក្ខណៈយូរទូងហើយវាទាញអត់ខ្លាំងទេទាញតែប៉ុណ្ណេះវាជាប់ទាញតែប៉ុណ្ណេះវាជាប់វិញហើយតែបើសិនជាអញ្ចេះវិញគឺទៅអញ្ចេះទាំងអស់បាទអញ្ចឹងបងប្អូនមើលគឺមានន័យថាយើងចងបដៅមេឃយ៉ាងណាក៏ដោយគឺយើងចងបដៅមេឃបាទណាមិនមែនថាការចងនឹងស្រួលចងអាម៉េចក៏បានដែរអត់ទេតាមបទពិសោធន៍គឺយើងចងបដៅមេឃបាទហ្នឹងបានយើងការពារជាមួយខ្យល់បានហ្នឹងចំណុចមួយទៀតយើងចងអញ្ចឹងដើម្បីអីពេលណាដែលយើងចងខ្សែតែមួយបងប្អូនខ្លះគាត់ចងសង្រែកអញ្ចេះទាញចេះមកមួយទៀត4បាទឃើញខ្សែ4ចេះមកទាញចេះមកទៀតតែអាការចងអញ្ចឹងវាអត់ជ្រុះមែនផ្លែហ្នឹងតែវាមានគុណវិបត្តិមិនធ្ងន់បំផុតពេលណាដែលវាទុំតម្រាំតែវាទុំបាទតម្រាំតែដឹងថាដាច់ស្ដងវាឡើង2 3ថ្ងៃតម្រាំតែដាច់បើធម្មតាយើងអត់ចងស្រាក់ទេដាច់ស្ដងតិចវាធ្លាក់ចុះទៅក្រោមវាភ្លៀតធ្លាក់ចុះទៅក្រោមចេះបានតែបើយើងចងទាំង4ហ្មងដាច់មកយើងនៅលើសង្ហែក
bữa nay khang khóm dương đằng tai bữa sân dương nơi khang lư vĩnh anh đang dương ở đằng ấy chọp nơi nòng mong là hốt đo từ dương làng po lương tật mía khôi bạt khôi một phai chẳng miền này tha dương chọn đầm bay cùng ao khôi phai đầm bay cà pia phai trồng cối tới chỉ dương chọn chẳng tới chỉ tùm dương ở đằng chúng ta khâu bên nhà cá đang khâu vào mùi nè vì này chọp rằng hè nơi nắng chẳng cả chọn sai cứ miền tràn đầm nạ cả rồi có bông ôn khá còn chọn ao chung vinh chẳng tiền lại mòn nút của ban đôi kia đây bà chẳng cả chọn pleiตัวเรน นี่คือมีสระประโยชน์trànขนมกาแท้แต่ซา plei ตัวเรน แต่ไว้ได้ผู้ยังเราเคยคือยังจองประดาวดาวมอมเชียงยังจองตัดตึงนะยังจองประดาวเม็ดมอมเชียงยังจองตัดตึงเจ้แต่เบิกhàngกราวบองปอนจองถ้าจองchưaสังเกตcủa bạnได้แต่เอาบองปอนดังถ้าปีได้ตุ้มสดองนี่ดัดเมาส์ยังดังแต่บนในข้างเรือบ่พอดยังมือแต่คืนแต่ปีกราวแต่ปีดัดเมาส์ยังอัดดังจังโคตรเรนออกมาพลายกาเปียเรนนั่งมวยก็มาดัดบกจมวยเรนเราไตติดกาเปียเรนมาพลายนั่งก็เอาชูโคตรคันจงกระไรตุ้มยังผมโมพอดบานได้จังสมาโคตรคันด้วยนี้ขาดแต่กำลังปุรกรรมจองติดจังกรอนแต่จองพลายก็ตรการเตรียมตีจำเนี่ยดังไอ้บานตรมตรได้ตรการยุลไอ้บานจะบาล้อได้ยุลจะบาล้อดังจะบาล้อต่อแต่เนี่ยดวงฉลองกัดบอดปีศาจดาดเจ้าสไลด์ขนมชนปีปอนไพปรามนี้จงกายังจุกจานบ่าใบเลือกบ่าจังเตะบอดปีศาจทางการจองพลายยังมีนจานบ่าแม่นถ่ายจองเอาแต่บานจังไงแปะปอนหนังกาจองซ้ายคือยมเลือกแบบตรูปปันเนี่ยจูนบองโอนแต่ไว้เดี๋ยวยมจองบางฮันจุดนึกมวยติดจองจุดนี้จูนบองโอนได้จีแฟนระบอบจำการเรียนตะกังมีมดบ่าจังปราบธาปูพุงมันนี้ปูรีผมมวยทุเรียนขมายดอลบดาวให้มีนตุ่มคลักละให้จังบองโอนไอชื่อมาโจจำการเรียนตะกังมีมดบ้านตามตุ่มรอบโดยการพิจารณาตื่นปัจจัยความท่ามุนท้องยังตอนดอเลยยังเห็นยืนติดหอยชนำเนี่ยยังมีนปีใบตองจังเห็นละอูนติดมุนทองแต่จำในรีผมมวยคือยังผมโมพอลหอยมุนท้องก็ยังnơi thếแต่แตะตรงแต่นังภูมินี้ก็ยังมีคลาได้นะจังอาจบองโอนโจลมาตุสนาเลี้ยงให้ก็อาจหุบเทรนปูมุนบ่าไงให้ทาปูสราแต่มุนสันจังสังคมชื่อเจ้าทาบองโอนมันผลิตจำการเทรนตะกังในกิโลเมตรปีรอยดอกบุญที่มาดอคืนพลายเทรนท่อมวยคือเชียตีตังมวยเจาะโจลในขนมจำการเทรนตะกังให้จังอกุลสำหรับบองโอนได้ตุสนาวิดีโอมือนี้ขนมการให้เขียนมาติดทีด้าส้มอกุลส้มจุริบเลีย